តំណាងក្រុមហ៊ុនយូនីស៊ីធី២នាក់ដែលដើរឃោសនាអូសទាញបោកប្រាស់ប្រជាពលរដ្ឋឲ្យដាក់លុយរកស៊ីជាមួយខ្លួនត្រូវបានចាប់ខ្លួន បរិភិណេដែលជាតំណាងចែកចាយក្រុមហ៊ុនយូនីស៊ីធីរងការចោទប្រកាន់ពីប្រជាពលរដ្ឋថាដើរឃោសនាអូសទាញបោកប្រាស់ប្រជាពលរដ្ឋឲ្យដាក់លុយរកស៊ីជាមួយខ្លួននៅខេត្តកំពតនិងខេត្តតាកែវកន្លងមកអស់រាប់សិបម៉ឺនដុល្លារពេលនេះត្រូវបានកម្លាំងសមត្ថកិច្ចនគរបាលស្រុកត្រាំកក់ខត់ខ្លួនកាលពីថ្ងៃទី២ខែសីហាឆ្នាំ២០២២អំឡុងពេលពួកគេដើរឃោសនានិងអូសទាញប្រជាពលរដ្ឋឲ្យដាក់លុយរកស៊ីជាមួយខ្លួនលោកបរិសណីអាច
ប្រជាពលរដ្ឋចំនួន 4 នាក់បានមកដាក់ពាក្យបណ្ដឹងដល់សមត្ថកិច្ចស្រុកត្រាំកក់ទៅលើជនសង្ស័យចំនួន 2 នៅភូមិចំការ3ឃុំពងទឹកស្រុកដំណាក់ចង្អើខេត្តកែបមានមុខងារជាតំណាងចែកចាយផលិតផលក្រុមហ៊ុនយូនីស៊ីធីពីឈ្មោះឈិនវ៉េនភេទប្រុសអាយុ32ឆ្នាំរស់នៅភូមិដំណាក់ទ្របឃុំត្រាងថ្នាយស្រុកឈូកខេត្តកំពតមានមុខងារជាតំណាងចែកចាយផលិតផលក្រុមហ៊ុនយូនីស៊ីធីដោយរងនៅការចាប់ប្រកាន់ពីបទឆបោកនិងរំលោភទំនុកចិត្តលោកអធិការស្រុកត្រាំកក់បានបន្តថាជនរងគ្រោះដែលបានដាក់ពាក្យបណ្ដឹងទី1ឈ្មោះច័ន្ទឆៃភេទប្រុសអា
ពីលោកឧត្តមស្នេយ៍តូស្នងការព្រមទាំងមានការដឹកនាំសម្រាប់សម្រួលនីតិវិធីដោយឯកឧត្តមព្រះរាជអាជ្ញាអមស្លាដំបងខេត្តតាកែវសមាជិកបានខុតខ្លួនជន់សងសាយទាំងពីរនាក់មកសាកសួរកសាងសំណុំរឿងបន្តតាមនីតិវិធីច្បាប់ដោយឡែកលោកស្រីកយជាតំណាងឲ្យក្រុមប្រជាពលរដ្ឋទាំងបួននាក់ខាងលើបានថ្លែងឲ្យដឹងថាជនរងគ្រោះសង្ឃឹមថាសមាជិកក៏ដូចជាតុលាការនឹងជួយធ្វើយ៉ាងណាឲ្យជនសងសាយឬតំណាងក្រុមហ៊ុនយូនីស៊ីធី
good foundation with phonics, with the very beginning of to learn for reading. ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រេនវីយូសាលារៀនត្រេនវីយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រេនវីយូមានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះចូលរៀននៅសាលារៀនត្រេនវីយូគឺមានទីតាំងស្ថិតនៅជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ